គឺជា CFU Serendipity នេះគឺជាវីដេអូរបស់អង្គរវេនរីទេតិចទៀតគេនឹងប្រចាំងគាត់ដើរឡើងឆាកឡើងអ្នកគ្នាបាទអូក្រោមចាប់ map បានហើយបាទម៉ាស៊ីអូម៉ាស៊ីអាចទៅហ៎ Final អត់ Flash ភ្លេចហើយ ទៅអត់អូអូចាក់មួយ ហើយទៅ skill ទី ហើយ 1 skill ទី1ឬមួយយ៉ាងណាចាក់មួយឡើងឈាមប្រាច់ប្រាច់ប្រាច់អត់ដាច់ទេជាមួយនឹងម៉ាឆេវូហ៊ូហើយយើងមាន retri អត់អីយើងមានចាក់ retri យើងមានចាក់ retri អឺអត់ខ្វល់ប្រឡែងវាយនៅសិនហ្មងប្រឡែងវាយនៅសិនហ្មងអត់ខ្វល់ទេចុះបើតែណាមិនអីថាងាកមើលជាមួយ fan នេះខាងក្រោយលួចជាមួយថថលួចជាមួយថថទៅវិញយកតាមដល់ជាមួយតេកមីចាក់មួយ retri នៅបែរលើតេកមីបាត់បង់ជាមួយទៅលើណាណា fan នេះបាទ reset ចាប់ហើយបាទ ផ្លឹបផ្លឹបបុកវាយជាមួយផផបើរីត្រីបានទៅលើតេកាមីបាត់ហើយពងប៉ាំងអត់មាន flicker ទេឡាពូឡាពូអត់ flicker ទេបាយបាត់ចម្លិតលីបាត់ហើយបុកពងប៉ាំងម៉ាំងប្រែជាមួយនឹងការបុកកបោ flicker ទេអាយហ្វ្រក់ខុចដងឲ្យយើងហើយអាចបញ្ចប់វគ្គមួយនេះយកតាមដងពងបាទជាមួយនឹងការបើកព្រីលៀពីលូនណយអាយ៉ាហាក់ដូចសើមែន Final Star ពីម៉ាឆេបាហើយលើនេះខ្ទេចខ្ទីទៅខ្តំលេងយកតាមជាមួយនឹងប៉ាប៉ៃ10ខែ Trap ខែ5តទៅ1ឆ្វែទៅឆ្វែមកជាមួយនឹងណាណាម៉ូតណាណាម៉ូតវាយផ្ទះ វាយផ្ទះវាយផ្ទះ វាយផ្ទះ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 ជាមួយនឹងជ័យជំនះ2ត0បានទៅលើអង្គរវរិយកម្ពុជា អត់គ្នាទៅការចិនឈាមហៀលឲ្យប៉ៅប៉ៃប្រាប្រាប្លេងបើគេប៉ៅប៉ៃរិចិនយកជាមួយនឹងឈាមមកវិញនេះគ្នាជាមួយនឹងការឆោវាយជាមួយនឹងសត្វព្រៃបាទយ៉ាងណាក៏មានការទាញជាមួយនឹងការបកដាក់ជាមួយនឹងវត្តមានរបស់ក្តៅវេទមន្តថែមលបោយមកយកទៅដល់ជាមួយវត្តមានរបស់ប៉ៅប៉ៃបាញ់អាទីចូលទៅក្នុងរះទៅមកបងរះលេខដល់វាយប៉មយកតែម្ដងអត់ខ្វល់ដូចគ្នាផងដែរបាទទីកបោមួយពីរចង់ស៊ីជាមួយខ្លួនតាមបោក ចូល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 លូ ត្រីដូចតែម្ដងទៅបីយើង level 6គេ level 7យើងរីគេរីអត់បានអត់ឈ្ទិវធួនឆ្កើវាយជាមួយនឹងការដេញតាមវាយអូយតោះចំណៃពីយូអ៊ីចាំបានយូអ៊ីដូជាមួយនឹង No C រមកដូជាមួយវត្តមានរបស់ Midland Golan of Purify ដេញតាមវាយយកតែម្ដងជាប់ធួនណៃសឿពីវត្តមានរបស់ប៉ៅប៉ៃហើយបងទៅលើ No C បង No C ប្រយកទៅ Brilliant ទៅទៅក៏មិនទាន់មិនទាន់ទេបាក់ក No C បាត់ហើយមានការចូលវាយផ្ទះប៉ៅមកក្រោយអេវាយក្រងដល់ចំណេញទេដូរតាហ្គេតមកលូតពុះវាយជាមួយនឹង Fanny វាយនេះខ្ញុំណាទៅណាណាណាទៅណាបាត់បោជាមួយនឹងណាណាបន្តទៀតនេះដូរតាហ្គេតកាន់ណែមប៉ៅប៉ៃម្ដងទៀតហើយប៉ៅប៉ៃវាយណែម្ដងទៀតហើយប៉ៅប៉ៃវាយដល់5ចេញខណៈពេលដែលมันមានជាមួយនឹងបើខៀវនោះទេចូលមកដាក់មកជាងនេះគ្នាផងដែរខណៈពេលដែលមានការវាយដៃទៅវិញទៅមកនេះគ្នាដៃទៅដៃជាមួយនឹងការតេស្តទៅវិញទៅមកអូយប៉ៅប៉ៃតែជឿយមែនតើណែមដាច់ម្ដងហើយជាមួយនឹងការដាច់5ដងមិនដាច់ម្ដងទៀតបានទេជាមួយនឹងរបស់ លតវាយប៉មវាយមនុស្សក្បៀក្បីក្បត់ដំផាំងប្រែប្រយជាមួយនឹងការបោនៅក្រៅនេះខ្លួនឯងចាក់ឆ្កើឆ្កៀលឲ្យមានបាយផ្ទះតាំងឲ្យប៉ៅប៉ៃវាយសាច់ខ្លួនឯងជាមួយនឹងការវាយបានគៀលតែម្ដង Legendary គេទៅកាន់ប៉ៅប៉ៃ MVP។